ស្រីនាងត្រូវបានបងថ្លៃហេងវាសនាចេញមកការពារក្រោយមានអ្នករិះគន់សម្រោះថាធាត់ខ្លាំងនិងកាត់សក់មុខដូចយាយចាស់ស្រីនាងត្រូវបានគេចាត់ទុកជានារីដែលមានសំណាងព្រោះមិនត្រឹមតែទទួលបានការស្រឡាញ់ពីសំណាក់ក្រុមគ្រួសារប៉ុណ្ណោះទេថែមទាំងទទួលបានក្តីស្រឡាញ់យ៉ាងពិតប្រាកដពីសំណាក់ស្វាមីហេងវិសាលនិងអ្នកម្ដាយក្មេកក៏ដូចជាសាច់ថ្លៃដូចគ្រួសារតែមួយតួយ៉ាងថ្មីថ្មីនេះលោកហេងវិសនាដែលត្រូវជាបងថ្លៃបានចេញមកប្រតិកម្មចំពោះអ្នករិះគន់ដល់រូបសម្រស់របស់ស្រីនានៅលើបណ្ដាញសង្គមថែមទៀតបើកើតមកដល់ពេលនេះស្រីនានិងវិសាលរៀបការប្រមាណជាង1ខែហើយដែលអ្នកទាំងពីរតែងចែករំលែករូបភាពនិងវីដេអូផ្អែមល្ហែមនៅក្នុងបណ្ដាញសង្គមដែលធ្វើឲ្យแฟนๆកាន់តែស្រឡាញ់និងគាំទ្រថែមទៀតអ្វីដែលគួរឲ្យចាប់អារម្មណ៍ថ្មីៗនេះគេបានឃើញលោកខេងវាសនាជាបងប្រុសលោកខេងវិសាលបានបង្ហាញការហួសចិត្តដោយបានចេញវីដេអូមួយលើកជាចម្ងល់ថាហេតុអ្វីមនុស្សស្រីមករិះគន់ស្រីស្រីគ្នាឯងទៅវិញការចេញវីដេអូនេះក្រោយពីបានឃើញមនុស្សស្រីមួយចំនួនបានចូលទៅបញ្ចេញមតិរិះគន់ដល់រូបសម្បត្តិរបស់ស្រីនាជាប្អូនថ្លៃនៅក្នុងវីដេអូមួយរបស់លោកកាលពីពេលថ្មីៗនេះកាលពីថ្ងៃមុនលោកខេងវាសនាបានចេញវីដេអូយកសុណៈជាទីស្រឡាញ់របស់ខ្លួនទៅចូលហាងសាឡនហើយក៏បានបង្ហាញពីកាយវិការស្រីនាដែលបានឃើញសុណៈទាំងនោះប្រែកាយក្រោយពីមកពីសាឡនវិញវីដេអូរបស់លោកខេងវាសនាក៏ទទួលបានការចូលទស្សនាពីសំណាក់អ្នកគាំទ្រជាច្រើនតែបែរជាមានអ្នកខ្លះបានចូលទៅខមមិនរិះគន់ដល់រូបរាងរបស់ស្រីនាងនៅក្នុងវីដេអូនោះដោយបាននិយាយថាអូននាងតាំងពីរៀបការមកដូចរាងមានសាច់ដល់ហើយបងនាងដូចហងហងពេលកាត់សក់អញ្ចឹងចែកាត់សក់អញ្ចឹងមើលទៅដូចយាយចែឡើងគីឡូខ្លាំងស្រីនាធាត់ម៉េះកាហើយលោកហេងវាសនាបង្ហាញការហួសចិត្តព្រោះជារឿងកំ plain ដោយសារការ comment ចាក់ប្រធានបទហើយអ្វីដែលភ្ញាក់ផ្អើលនោះគឺមនុស្សស្រីចូលមក bullyថាឲ្យមនុស្សស្រីគ្នាឯងມັນរងចាំយូរក្នុងនាមជាបងថ្លៃលោកខេងវាសនាបានចេញវីដេអូមួយដោយបានលើកឡើងថាມັນមិនដោយសារស្រីនាទើបលោកចេញមុខនិយាយទេតែលោកគិតថាມັນល្អដែលនៅមានការនិយាយបែបនេះព្រោះគ្មាននរណាម្នាក់ដែលសប្បាយចិត្តនៅពេលឃើញគេនិយាយភាសាបែបនេះមកកាន់ខ្លួននោះឡើយចុងក្រោយលោកខេងវាសនាបានលើកឡើងថាលោកនិយាយនេះមិនចំពោះស្រីនាទេពោលចំពោះមនុស្សទាំងអស់
ព្រោះមិនមានអ្នកណាម្នាក់ចូលចិត្តឲ្យគេនិយាយថាឥឡូវធាត់មុខមុនម៉េះជាដើមការនិយាយបែបនេះបញ្ជាក់ឲ្យដឹងថាសុជីវធម៌អ្នកនៅមានកម្រិតហើយបើថាយកចិត្តទុកដាក់មិនអាចឆាទៅជាលក្ខណៈឯកជនកុំនិយាយជាសាធារណៈបែបនេះមិនល្អឡើយចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសូមជម្រាបលា